Look, my grown look like on pee. I was sunny, pits and bow hole here. No, I'm pee when you are mean guy, ultimately, time. កាលពីថ្ងៃពុធទី 26 ខែឡូកអេម៉ានុអែលម៉ាក្រុងប្រធានាធិបតីបារាំងបានដឹកនាំកិច្ចប្រជុំគណៈរដ្ឋមន្ត្រីជាលើកទី 1បន្ទាប់ពីបានវិលត្រឡប់មកពីវិសមការរដូវក្តៅនៅក្នុងសន្ទរកថាបើកកិច្ចប្រជុំលោកម៉ាក្រុងបានលើកឡើងជាពិសេសអំពីបញ្ហាប្រឈមខ្វះខាតធនធាននៅលើគ្រប់វិស័យដែលបារាំងក៏ដូចជាពិភពលោកទាំងមូលនឹងពើប្រទះជាដំណាក់ការលំបាកថ្មីដែលលោកម៉ាក្រុងហៅថាជាអវសាននៃភាពសម្បូរហូរហៀរហើយដែលលោកមានបំណងអ